អៃដាមសុវណ្ណសុភាដឹកនាំគណៈប្រតិភូសមាជិកក្រុមប្រឹក្សាខេត្តចូលរួមក្នុងពិធីសន្និសីទភាពជាអ្នកដឹកនាំស្ដីពីគ្រួសារសន្តិភាពនៅខេត្តនគររាជសីមានៃព្រះរាជាណាចក្រថៃឡង់គណៈប្រតិភូសមាជិកក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យអាណត្តិទី4ដឹកនាំដោយអៃដាមសុវណ្ណសុភាសមាជិកក្រុមប្រឹក្សាខេត្តតំណាងឲ្យអៃដាមផ្លៃវ៉ារីប្រធានក្រុមប្រឹក្សាខេត្តអញ្ជើញចូលរួមក្នុងពិធីសន្និសីទភាពជាអ្នកដឹកនាំស្ដីពីគ្រួសារសន្តិភាពនៅខេត្តនគររាជសីមានៃព្រះរាជាណាចក្រថៃឡង់ដែលមានសមាជិកចំនួន26រូបរៀបចំឡើងដោយអង្គការឥណ្ឌូចិនដែលមានរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី22ខែមិថុនាឆ្នាំ2024ថ្លែងនៅក្នុងឱកាសនោះអៃដាមសុវណ្ណសុភាបានមានប្រសាសន៍លើកឡើងថាដោយមានការសម្របសម្រួលពីអៃដាមអ៊ុំរាត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យសហការជាមួយសមត្ថកិច្ចពាក់ព័ន្ធនិងដោយមានការផ្ដួចផ្ដើមរៀបចំឡើងដោយអង្គការឥណ្ឌូចិនទើបគណៈប្រតិភូយើងបានធ្វើដំណើរឆ្លងកាត់ដោយមានភាពរលូនដោយឆ្លងកាត់ព្រំដែនថៃកម្ពុជាតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតដោយប្រើលិខិតឆ្លងដែនផ្ទាល់ខ្លួនដោយមានសមត្ថភាពអៃដាមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យអាណត្តិទី4និងលោកហាជីមីសៃតូអនុប្រធានសហព័ន្ធសន្តិភាពសកលប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនិងប្រទេសជប៉ុននិងក្រុមការងារសរុបចំនួន26រូបដើម្បីចូលរួមក្នុងពិធីសន្និសីទភាពជាអ្នកដឹកនាំស្ដីពីគ្រួសារសន្តិភាពនៅខេត្តនគររាជសីមានៃព្រះរាជាណាចក្រថៃឡង់អៃដាមបានបន្តថាការធ្វើដំណើរនេះប្រើរថយន្តទេសចរ12កៅអីចំនួន3គ្រឿងចាប់ពីច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតឆ្ពោះទៅកាន់ខេត្តនគររាជសីមានៃព្រះរាជាណាចក្រថៃឡង់ដែលមានចម្ងាយប្រមាណជាង218គីឡូម៉ែត្រក្នុងឱកាសដំណើរទស្សនកិច្ចនោះអៃដាមសុវណ្ណសុភាជំនួសមុខឲ្យអៃដាមលោកជំទាវគណៈប្រតិភូសូមគោរពថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំខេត្តបន្ទាយមានជ័យជាពិសេសអង្គការឥណ្ឌូចិនដែលតែងតែចូលរួមឧបត្ថម្ភគាំទ្រនិងផ្តល់ឱកាសក្នុងការចូលរួមទស្សនកិច្ចនិងផ្លាស់ប្តូរបទពិសោធន៍វិញប្រទេសថៃនិងកម្ពុជាជូនដល់អៃដាមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យគ្រប់អាណត្តិផងដែរសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាមានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ